ទេអើហើយនៅត្រង់ចំណុចមួយដែលនៅក្នុងទាំងនៃសមត្ថកោទឹកដោះបានបញ្ជាក់អំពីដំរីក្បាល3នោះដែលលោកឪប្រាប់ថាដំរីក្បាល3ក្បាលមួយតំណាងឲ្យជាតិក្បាលមួយទៀតតំណាងឲ្យសាសនាក្បាលមួយទៀតតំណាងឲ្យមហាក្សត្រព្រះមហាក្សត្រនោះគឺសំដៅទៅលើចង់សំដែងថានៅថ្ងៃខាងមុខមនុស្សលើពិភពលោកនេះនឹងមានជាតិសាសន៍តែមួយគេចង់ឲ្យយើងស្គាល់អញ្ចឹងហើយកាន់សាសនាតែមួយគឺសាសនាព្រះសិអាមេត្រីហើយក៏មានតែស្ដេចមួយអង្គត់ដែលត្រូវសោយរាជក្រងនៅលើផែនដីនេះនៅពេលដែលលោកឪសំដែងអញ្ចឹងកូនទាំងឡាយប្រកាសជាមិនជឿទេហើយក៏មិនជឿថាមនុស្សគ្រប់ជាតិសាសន៍ពីដើមឡើយវាសុទ្ធតែជាការចេញមកពីសាច់ឈាមយើងតែមួយនោះក៏គេមិនជឿដែរត្រង់ជឿឬមិនជឿលោកឪមិនដឹងទេនៅក្នុងអត្ថន័យនៃសច្ចធម៌ដែលបានឆ្លុះបញ្ចាំងអំពីរឿងសមុទ្រកោទឹកដោះគឺគេចង់សំដៅទៅលើមនុស្សទាំងឡាយក្នុងលោកនេះវាមិនខុសពីកូនចៅយើងណាមួយតែនៅអាមេរិកកាំងយូរឆ្នាំហើយក្រោយមកគាត់ក៏មានកូនមួយកើតនៅអាមេរិកនោះមុនក្រោយកូននោះអត់ចេះនិយាយខ្មែរទេបែរជានិយាយភាសាបរទេសកូនខ្លះទៅកើតនៅកូរ៉េធំឡើងនិយាយខ្មែរអត់កើតនិយាយភាសាបរទេសចឹងទៅណាវាคล้ายតគ្នាពីដើមទីរហូតចឹងហ៎គេដែរនេះហើយដែលលោកឲ្យចង់ឲ្យយថាជាតិសាសន៍កន្លងមកវាផ្ដើមចេញពីទឹកដោះហ្នឹងតែមួយគត់រហូតទឹកដោះនឹងចែករំលែកតគ្នាคล้ายទៅជាសមុទ្រទឹកដោះមួយដែលនៅក្នុងចក្រវាលមួយនេះឃើញទេនេះដែលគេចង់សម្ដៅឲ្យយើងបានយល់គឺអញ្ចឹងហើយអញ្ចឹងបើយើងអត់ដឹងយើងចេះតែគិតថាវាមិនងាយទេអាហ្នឹងមិនមែនទេអញ្ចឹងនៅក្នុងទំនាយនៃសាច់រឿងសមុទ្រកោទឹកដោះអ្វីដែលកោភាពបរិសុទ្ធហ្នឹងណាហើយសច្ចធម៌វាបានលោតហើយថាមនុស្សក្នុងលោកនេះវាបាត់បង់ភាពបរិសុទ្ធបែបណាខ្លះពូពេញទៅដោយពឹសពុលបែបណាខ្លះនៅក្នុងមនុស្សដែលធ្លាប់តែមានភាពបរិសុទ្ធក៏ឡងមកនោះឃើញទេនេះឯងជាសច្ចធម៌ពិតដែលលោកឲ្យចង់លើកមកសម្ដែងឲ្យឃើញការពិតហ្នឹងនៅរាល់ទង្វើទាំងឡាយដែលមនុស្សកំពុងជួបប្រទះនេះឃើញទេមិនមែនលោកឲ្យលើកមកផ្ទុយពីសច្ចធម៌ពិតទេហើយក៏មិនមែនមានន័យថាលោកឪចូលមកប្រកបប្រកាសដើម្បីឲ្យមនុស្សមានជំនឿជឿទៅលើរឿងស្អីដែលមិនគួរកើតឡើងមិនមែនទេបើយើងមិនជឿទៅលើអ្វីដែលមិនគួរកើតឡើងអាលើសច្ចធម៌ដែលវាឡើងកើតឡើងនេះវាបានឆ្លោះបញ្ចាំងនៅក្នុងរូបភាពនៃសមុទ្រកោទឹកដោះហើយគឺការកោភាពបរិសុទ្ធយ៉ាងណាដែលយើងមិនជឿនោះសមុទ្រទឹកដោះនឹងដែលឆ្លត់តែមានភាពបរិសុទ្ធនឹងคล้ายទៅជាភាពមួយលែងបរិសុទ្ធពោពេញទៅដោយពឹសពុលនេះនៅពេលណាដែលមនុស្សដើរមិនទាន់ដល់អាកន្លែងនឹងទេមនុស្សអត់ជឿទេប៉ុន្តែឥឡូវវាកំពុងតែដើរមកដល់នឹងហើយហើយបន្ទាប់ពីឆ្លងកាត់អានឹងហើយទៅថ្ងៃខាងមុខនោះវាជួបស្អីខ្លះឲ្យយល់ចេះអញ្ចឹងរឿងទាំងឡាយដែលវាពាក់ព័ន្ធគ្នាជាមួយនឹងសាច់រឿងនៃការសមុទ្រកោទឹកដោះនោះគឺគេចង់ទម្លាយសច្ចធម៌ពិតឲ្យមនុស្សទាំងឡាយបានយល់អញ្ចឹងអញ្ចឹងអ្នកឯងយកទៅមើលទៅឃើញហើយមើលទៅពិតឬមិនពិតសច្ចធម៌លោតឲ្យឃើញផ្នែកឬអត់ហើយចុះបើក្នុងបច្ចុប្បន្ននេះ
យើងឃើញថាភាពបរិសុទ្ធរបស់មនុស្សពោពេញទៅដោយពឹសជាច្រើននៅក្នុងខ្លួនម្នាក់ម្នាក់ហើយនោះតើអ្វីដែលបានចារនៅលើចិញ្ចាំងនោះវាជារឿងពិតឬក៏អត់អឺហើយបន្តពីហ្នឹងទៅមុខទៀតនោះវាត្រូវជួបអីខ្លះឃើញទេពិចារណាទៅអឺអញ្ចឹងអ្វីទាំងឡាយដែលលោកអើចូលមកចែកអ្វីដែលលោកអើចូលមកចែករំលែកវាមិនមែនមិនមែនគ្រាន់តែជាទេវកថាមួយជារឿងនិទានមួយក្នុងការលើកយកមកចែករំលែកឲ្យកូនទាំងឡាយបានស្ដាប់ដោយគ្រាន់តែបន្ធូរភាពធូរទ្រូងពីក្នុងទ្រូងរបស់កូនគ្រប់គ្នានោះទេវាសុទ្ធតែជាសច្ចធម៌ពិតដែលចង់ឆ្លប់មិនចង់ឲ្យកូនទាំងឡាយហ្នឹងរៀនឆ្វេងយល់គ្រប់គ្នាគ្រប់ជាតិសាសន៍នោះហើយណាអឺអញ្ចឹងថ្ងៃខាងមុខវាត្រូវជួបអីទោះបីជាយើងខំដើរគិតរាប់ម៉ឺនគីឡូមុនក្រោយវានឹងដើរមកជួបដូចនៅក្នុងសាច់រឿងដែលកំពុងកោភៀបបរិសុទ្ធបច្ចុប្បន្ននេះកោសមុទ្រទឹកដោះនឹងធ្វើឲ្យមនុស្សទាំងឡាយបាត់បង់ភៀបបរិសុទ្ធឃើញទេពូពុញតឡៃពឹសពុលលែងស្គាល់ខ្លួនឯងជាមនុស្សពិតប្រាកដតែទោះជាសមុទ្រទឹកដោះដែលពូពុញតឡៃភៀបបរិសុទ្ធក៏ឡងមកត្រូវបានកោវល់ឲ្យคลายទៅជាពឹសមួយបែបនេះក៏ដែរក៏ភៀបបរិសុទ្ធនោះកោមិនអស់ដែរវាប្រកាសជាលេចចេញនៅអសបរិសុទ្ធណាមួយមិនអាចបំបែកនៅពាក្យបរិសុទ្ធរបស់បានត្រូវតែលើកលោតចេញមកដើម្បីឲ្យមនុស្សទាំងឡាយបានដឹងឃើញទេអឺហើយដល់ទៅពេលលោកឪសំដែងអញ្ចឹងកូនខ្លះដែរមានជំនឿគាត់ថាដូចជឿឯណាជំនឿតាមរូបកោរូបអីចេះចោះប៉ុន្តែមុននឹងយើងថាអញ្ចឹងមានសួរខ្លួនឯងទេថាខ្លួនឯងស្ថិតនៅក្នុងមនុស្សប្រភេទណាហើយសាច់រឿងនៅក្នុងផ្ទាំងសមុទ្រកោតទៅដោះបានឆ្លោះបញ្ចាំងឲ្យខ្លួនឯងបានជួបអញ្ចឹងហើយខ្លួនឯងមិនទទួលស្គាល់ទៀតឬខ្លួនមិនមែនខ្លួនដៃមិនមែនដៃអញទៀតឬអាហ្នឹងកំណត់អស់ហ្នឹងសិតតែកំណត់អាសរណាយញាតណាកូនអញ្ចឹងបានលោកអើសួរកូនតោះដែលចូលស្ដាប់មើលកូនណាខ្លះដែលទទួលអំណាចរឹតពីអាសរិនខ្លះលើកដៃទៅហើយត្រូវដឹងថាអំណាចនៃអាសរិននេះវាមានអានុភាពប្រធមក្បាលឡើងលើទេត្រឹមកកចុះក្រោមអត់ទេមានភាពបរិសុទ្ធប្រធមក្បាលឡើងលើទេពីមកកណាត់កចុះក្រោមអត់មានភាពបរិសុទ្ធទាំងអស់អាហ្នឹងឲ្យយល់ច្បាស់ចឹងអំណាចហ្នឹងចឹងបើដឹងពីអំណាចនៃអាសរិនហើយសង្ឃឹមថាកូន